្នុងកិច្ចប្រជុំផ្ទៃក្នុងមួយរបស់មេម៉ាហ្វៀដ៏មានឥទ្ធិពលនិងជាមហាសេដ្ឋីម្នាក់ជាមួយនឹងកូនចៅចំណិតរបស់ខ្លួនគាត់បានចែករំលែកមេរៀនដ៏សំខាន់មួយដែលគាត់តែងតែប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃចង់ដឹងទេថាមេរៀនសំខាន់នោះគឺជាអ្វីនោះគឺជាកិច្ចប្រជុំមុនចូលបំពេញបេសកកម្មមេម៉ាហ្វៀបាននិយាយទៅកាន់កូនចៅរបស់គាត់ថានេះគឺជាបេសកកម្មដ៏សំខាន់មួយហើយបើទទួលបានជោគជ័យពួកឯងទាំងអស់គ្នានឹងទទួលបានលុយយ៉ាងច្រើនតែមុនបំបាយជួគ្នាធ្វើការយើងចង់សួរពួកឯងមួយសំណួរបន្ទាប់ពីទទួលបានលុយទាំងនោះតើពួកឯងនឹងមានផែនការទៅធ្វើអ្វីខ្លះកូនចៅម្នាក់បានលើកឡើងថាខ្ញុំនឹងបើកក្រុមការងារជប់លៀងអបអរដោយសារតែលោកម្ចាស់បាននិយាយថាចប់ពីការងារនេះខ្ញុំនឹងឡើងតំណែងថ្មីមេម៉ាហ្វៀបានចង្អុលមុខហើយស្រែកឡើងថាបិទមាត់របស់ឯងភ្លាមអ្នកផ្សេងទៀតបាននិយាយខុសៗគ្នាថាខ្ញុំមានផែនការទៅដើរកំសាន្តនៅសមុទ្រខ្ញុំវិញនឹងទិញឡានថ្មីចំណែកខ្ញុំវិញនឹងមានផែនការរៀបការជាមួយនឹងគូដណ្ដឹងសម្រាប់ក្តីស្រមៃរបស់ខ្ញុំវិញគឺខ្ញុំចង់មានផ្ទះវិឡាដ៏ធំមួយហើយខ្ញុំនឹងទិញវាចំណែកខ្ញុំវិញលោកម្ចាស់ខ្ញុំនឹងជួយឪពុកម្ដាយនិងសាច់ញាតិមិនខុសគ្នាប៉ុន្មានទេចំណោះរបស់ពួកគេទាំងអស់គឺសុទ្ធតែត្រូវបានមេម៉ាហ្វៀចង្អុលមុខនិងស្រែកឲ្យថាបិទមាត់របស់ឯងឥឡូវនេះកូនចៅទាំងអស់ហាក់មានការឆ្ងល់ជាខ្លាំងតែមេម៉ាហ្វៀបានបកស្រាយថាពួកឯងមានតែឆ្ងល់ទេថាហេតុអ្វីបានជាក្តីស្រមៃរបស់មនុស្សស្ទើរតែ 99% មិនទទួលបានជោគជ័យនោះគឺដោយសារតែពួកយើងចូលចិត្តបើកមាត់លឿនពេករហូតបើកមាត់បង្ហើបប្រាប់កិច្ចការសំខាន់ទៅមនុស្សខុសឬខុសពេលវេលាតែឯងប្រកាសទេថាមនុស្សគ្រប់គ្នាដែលល្អនឹងឯងគឺជាមិត្តជាមនុស្សដែលអាចទុកចិត្តបានហើយប្រកាសទេថាគេនឹងសប្បាយចិត្តពេលឃើញឯងជោគជ័យពួកឯងទាំងអស់គ្នាត្រូវចាំទុកការច្រណែននឹងឈ្នះនេះគឺមាននៅជុំវិញខ្លួនរបស់យើងគ្រប់គ្នាទាំងអស់នោះហើយដែលអាចទាញឯងធ្លាក់ចុះមកក្រោមឬរារាំងក្តីស្រមៃរបស់ឯងមិនឲ្យបានសម្រេចដូច្នេះចាប់ពីថ្ងៃនេះតទៅត្រូវបិទមាត់របស់ឯងឲ្យជិតរហូតដល់ផែនការឬក្តីស្រមៃរបស់ឯងបានសម្រេចចាំប្រាប់គេឲ្យដឹងម្យ៉ាងវិញទៀតបើទោះជាឯងមិននិយាយក៏គង់តែមានអ្នកដទៃនិយាយពីលទ្ធផលរបស់ឯងតតគ្នាមិនខានចុងក្រោយសង្ឃឹមថាបងប្អូនទទួលបានចំណេះដឹងថ្មីមួយតាមរយៈវីដេអូមួយនេះហើយបើចង់ទទួលបានចំណេះដឹងល្អៗបន្ថែមកុំភ្លេច Subscribe YouTube និង Follow Page អាត់កំបាំងម្នាក់មួយផង